tập phiên và xong lấy một phút vào đây là phiên ba tải này so và xong nè tập phiên và xong đây là việc ta đã bà luôn thử đấy thử nó còn vẫn đã thứ làm bài trên đi thôi đọc on ấy là ngày năm tối là mơ nó nói thử nè sang thang sân ăn ngày tham đi nó làm việc bổ chi mùi chiết bát tệ bổ chi tứ bát phò cà khơi phò này cà khơi phò đò nơi bát phò cà sra đâm phò quan là tay kháng đám chữ chưa đấy chữ thì là tuy nuôi môn là khơi ấy chưa sẵn biết là chưa nó mình xây lôi cái trái ấy nè biết là chưa cứ ở khi màu khác chất dương chất xúc nè chồng lươn ông tin nó là khi màu khác phải chất dương chất xúc tay nông thọ buồn thì muối cầm nè thì phi thì bạc cả thì bay cầm mặt sắc cả thì buồn phù thi tập tha tập tạ phù thị nè chất chưa cam âm phừ là âm phừ akra miên sầm lập sát nuôi trọc kia và bật con cam phù thọ của họ tập tập vâng năng hại bạp đó rằng đấy vô lẽ năng hại bạp đó nhưng chưa thọ âm phư là viên phư tiến tăng sơ phán sơ bấy sơ đọc chầm ran cam mặt hàng năng âm phư càng nghĩa để bàn phư hai âm phư trong âm phư miên phí là akra âm phư là hai cô sa là cắm âm phư akra hai ác cô sa là cắm chưa thả âm phư là tại đó nơi xịt đầy sắp sang trán đo sắp chẳng lại nông mà đúc tì và đà rồi lấy chẳng âm phư akra tại đó nơi xịt đầy sắp nơi trong quay cho bọn nông bạ lô mà núc nâng tì và đà chẳng lại rồi có slap tới cái mà ruộng tới là tôi cái đề để khámนี่อำเภอนั่นเชื่อฉันใครเชื่อตามสถิติปัจจัยเมียนประจำลูกไปเนี่ยอำเภอละอ้อนั่นอำเภอก็อักระนี่เชี่ยโบราณทอเชี่ยสัจจะพอให้มันเจ๊แปรปรวนตามสังคมหอดเจ๊แปรปรวนเลยในตะปนังเราตั้งที่เมียนปีโบราณนาจาโบราณกาดองเมียนรูปเมียนสัตว์มอมเมียนจันหมอมchất chưa chân hái chót sụp ta bàn ấy chất dơ chân hái chót sụp chót phi vì phá cả cam vì phá cả chia phá này cầm chấm phát tăng lại để cùng phung soi sóc này chơi về nèกับพงซอกกับพงสบายน้องมาดูปฏิบัติการน้องไปจับบอลกับพงเบียนกับพงบ้านกับพงการลอยการกะการประการเมียกับพงเชียกับพงสัวล้วนนี่เก็บท้องในตู้ซ่อนในเชื่อยังไงยังด่าจะเคยง้อกับพงสบายกับพงจุบจุ่มนะกับพงที่ตัวเมียนบ้านเด็กเจ๊ติดจุ่มจะแต่ลายใส่ลายใส่ยืนไตรกึศหานี่เชียพอในอำเภอละอให้ผู้สาววิบากเฮ้ยคลุนยืนไปจังเลยได้ไปกับพงสวยกับพงซอกกับพงอัดชื่อกับพงแฟนเบียนกับพงแต่บ้านกับพงแต่ไฟยุลกับพงแต่ตัวละพวกพอในกระสอบเมียนใบตีมวยกับเนื้อกรอสมัติผูกแกะสมัติตีปีรูปสมัติตีใบปัญญาสมัติโทกสมัติตรอสมัติเวียประเลยจักเก่าเถินเติเจสมีนไปรู้สมัติอายุใบว่าบอลอ้อสุดได้ชอบมันชื่อเมียนกำลัง
បញ្ញាសម្បត្តិប្រាជ្ញាដាក់ទៅយល់ដាក់ទៅចងចាំទាំងអស់ខ្លាកំណត់កំពុងតែចិត្តស្អាតกับចិត្តបរិសុទ្ធនេះផលនៃកុសលគេហៅកុសលវិបាកជឿអញ្ចឹងបើកបត់ដៃកបត់ជើងកោតទុកគឺផ្សារស្លាប់អាយុខ្លីរងទុករងទោសតបដែលសពយ៉ាងទាំងអស់ក្រលហេលហាមធ្លាក់ចុះវិញវាន់គួតលីដែលវាកំពុងប្រកបនឹងជាផលនៃអកុសលហើយអកុសលវិបាកយល់ទេចឹងតាមបានទេនេះចិត្តយើងចុះទុកក្នុងហ្នឹងនឹងឲ្យជឿទុកក្នុងហ្នឹងទី3កម្មសកតាគឺចិត្តហ្នឹងទៅខាងក្នុងទុកដោយយល់ឃើញថាអំពើល្អនិងអំពើអាក្រក់ជនណាម្នាក់ដែលបានធ្វើក្នុងលោកអំពើល្អនិងអំពើអាក្រក់គឺជារបស់ផងខ្លួនណាជឿអញ្ចឹងជឿថាអ្នកធ្វើល្អបានល្អអ្នកធ្វើអាក្រក់បានអាក្រក់ល្អនិងអាក្រក់វាទៅលើបុគ្គលអ្នកសាងអ្នកធ្វើអ្នកអនុវត្តផ្ទាល់អង្គមួយមិនមានជនណាបង្កើតល្អអាក្រក់ដល់ជនណាក្រៅអំពីខ្លួនឯងជាអ្នកសាងឡើយតាប់តនេះចឹងតាប់បានទេយល់ទេនឹងចង់បច្ចៈហ្នឹងជាបច្ចៈបន្ថែមហ្នឹងដើម្បីចង់ឲ្យយល់ព្រោះពាក្យថាបង្រៀនហ្នឹងមិនមែនជាតែទេសនាទេបើទេសនាទៅរយចប់អេវ៉ាំងវឹងដល់វិចនាំងនេះវិចនាំងហ្នឹងវិចនាំងបង្រៀនមានអង្គសពអង្គជួអង្គឆ្លើយអង្គវយលអង្គសំដែងទៅទាំងអស់អញ្ចឹងបាន3ហើយណាទី4តថាគតពោធិតថាគតនិងពោធិបានន័យថាប្រាជ្ញាហើយគឺសេចក្តីត្រាស់ដឹងនៃព្រះតថាគតពុទ្ធលោកត្រាស់ដឹងទាំងអស់ធម្មវិន័យសម្ដែងទាំងអស់ហើយយើងជឿថាធម៌នោះជានិយនិកៈធម៌ប្រព្រឹត្តទៅត្រូវបានចេញចាក់ទុកក្នុងសង្សារនេះដល់តនេះយ៉ាងជឿថាឲ្យលោកយាយលោកតាហ្នឹងតថ្ងៃមានជំនឿនឹងនៅមានណាមានតែពី3នាក់ឯងមានទាំងអស់គ្នាអញ្ចឹងហ៎អាត្មាយល់ថាមានបាត់ទៅហើយបានជាសួរនឹងនោះបើមិនមានមិនមកទេហ្នឹងហើយព្រោះជំនឿនឹងហើយដែលនាំឲ្យជើងកម្រើកមែនទេនាំឲ្យដឹកអង្គដឹកនោះចូលមកនៅខំប្រឹងត្រាំស្រែងនៅតែដីក៏ព្រមដែរឲ្យតែបាននៅក្នុងនៅក្រុមពរិយានឹងឲ្យឡើងគ្នាច្រើនជាងពេទ្យទៅទៀតរយិញរយងមុខថយចេះនៅបានទាំងអស់អង្គុយថកណ្ដឹងកន្លែងដាំបាយកន្លែងដាក់ផ្អកកន្លែងដាក់ទឹកត្រីនឹងរួយអង្គុយដកចោលកណ្ដឹងទៀតរួយចេះតែធំបានទាំងអស់មកអំពីអីថាមកអំពីជឿណែមកអំពីជឿនឹងបើគុំតែជឿមកអញ្ចឹងគេថាយកមកធ្វើបាបដាក់គុកមែនទេហ្នឹងហើយប៉ុន្តែនេះអត់ដូចសុបាយក្នុងចិត្តដោយមានការជឿអញ្ចឹងឈ្មោះថាមានសរណគមនៅក្នុងហឫទ័យនៃសាធុជនទាំងឡាយនេះកម្មហើយនឹងផលនឹងគឺជាតួសរណគមសទ្ធា4យ៉ាងហ្នឹងមានក្នុងជនណាជននោះឈ្មោះថាមានព្រះពុទ្ធជាទីពឹងដោយសិទ្ធហេតុអ្វីព្រោះព្រះអង្គលោកបានសម្ដែងហើយលោកថាបុគ្គលណាមួយបានជឿតាមធម៌សំគួរដល់ធម៌យល់ធម៌អញ្ចឹងនឹងឈ្មោះថាបានដល់តថាគតហើយព្រោះព្រះអង្គ45ឆ្នាំព្រះអង្គសម្ដែងពីអីឲ្យសត្វជឿកម្មជឿផលនៃកម្មទាំងអស់ហើយកម្មវាទីសាសនាពុទ្ធកម្មវាទីបញ្ជាក់អំពីរឿងកម្មហើយនឹងផលកម្មហើយនឹងផលអញ្ចឹងបើព្រះអង្គសម្ដែងដឹកនាំសាធុជនទាំងឡាយឲ្យជឿកម្មនិងជឿផលហើយតើលទ្ធផលនៃការជឿកម្មហើយនឹងផលនោះគឺអ្វី
cách phí ca lại nông sầm mai để bàn chứ nè cách phí và ha tập và cách nâng thiêu vi tập và cách phí ca lại đó bò để sạt đấy và ha tập và cách ban đây tha cách lẹ bong ta thò nát lắc lẹ bong thiêu vi tập và cách chầm ra ta thò nát lắcเลยchầm ra nè hử hả của chưa ấy chưa tha âm phư lõ nòm sát bàn sập chưa tha âm phư ạc rõ nòm sát bàn trục chẳng không biết là nam môi trong trục thế trong họ từ sọc chẳng đấy chẳng bởi trong bàn sọc to lẹ bong âm phư ạc rõ đại chia phải cháy này thì cái đầy trục nông song sài bọn này chẳng không prấn sang phá âm phư lõ đại chia phải cháy nòm bàn sọc hạ sầm bắt nông phải chỉ bọn nông tơ pra lục này nè chưa chẳng bạn hỏiแต่chưa chẳng lẹ bong muối chầm ra muối hay đôi mấy càng ná bờ chưa hơi trời hà mấy trời sai ra xa sờ chẳng ấy bất thế nên là trời ra xa sờ ba thấy giang hơi ăn sắm mà sao na sờ cam sờ pram đây thì muối bên sầm lạp phạm thì khi mình nuôi trọp kế thì bấy mình bật kho nằm cam thì muối mình phun kho của họ thì pram mình thật tập bằng pram nằm bạcถ้าไม่ถ้าคล้ายเรียกสำนานทานเนี่ยสำหรับสัตว์อายุใครจังบานเรียอายุใครจังบานอายุไว้ไปจังการสัลปานาติปาตาเวระนะนี่อย่างนี้เรียกสำนานทานด้วยกีขอละให้ละหมอบายสีขมิ้นที่ไปจังชุบดูใจมันเขียนดูที่ปลายขอจังเรียกการสัลสัญญาตีนี้เวระมันนี่คือโซธาตัวสลังยุพนกีโคนกีปลายกีตื้อยึดถอยออมเมียนไอtới chia bậc cô cả hạt giết rất men xây men phổ thì chẳng được tươi chẳng bàn thế ọt cao thế miền nào góp an thế bởi chẳng chẳng bán thế không prăng can sất ca mê tổ mê kha cha rá về rạm này thế này can này thì buôn bà ông thầm đại than nam buôn này gì có họ là nâng tơ tần na là vô là ký bao vẻ hai ký bằng cách bằng khôi men che chọc bởi chẳng bằng thực đây tục tu trở nó bởi chẳng kia mình thật lành thế bởi chẳng không prăng cam nơi sẽ chặt thổ thì pram được pre thầm đại than na phật sẽ là nâng cao rô nâng tơ chít chuột nâng tơ chia vùng viên nâng tơ chia plek smart đấy và tơ chia mình mệt mình đâu bởi chẳng khai nát khuyên chít chuột bởi chẳng anh càng sớ chốt phật sẽ cả sơ tiệm đấy bởi xa ca chứa chia bà chay nè cách plei chầm ra nè lẹ muối chầm ra muối lẹ sầm lấp chầm ra mình sầm lấp lẹ luôi chầm ra mình luôi lẹ và phun con kê chầm ra tái sẽ là duyên pha mây khuôn lẹ của họ là dây phân lẹ và xa xá mình men phật nào tu đi nữa lẹ xá phật ở vây đại mình trở vật càng sờ phẳng bạc đòi miền sệt phía chỉ hát chia ba chai đôi chân bậc cô na mua để bàn chưa chân hai can thò đó à phần năng mua hai chỉ nhẹ bàn đấyประพุทธจะตีphần haiประพอจะตีphần haiประสองจะตีphần haiดับตอนนี้การนาเบชื่อให้เธอถือเตียนได้ทำไมหรือโซ่เปรียสำนักทานเนี่ยถือเตียนเวียนตรอสมบัติเบจังเตยถือเตียนได้จังบาตรอกด่ารวมถึงมวยประตองตาตาปนัดบกลุกด่ารอสมบัติลุกรวมถึงมวยลูกตองบ้างเชื่อนี่มีประมาณด่ารวมต้องออกมองถ้าไม่บ้านจังตาตาปนัดเชื่อซุบถ้ามันอาจคบมันเนี่ยไอ้เอาประสองอดบายบานที่ปลุยปลุยจะสะระนาระบักล้วนอย่างนี้เนี่ยมันอาเจเลือดโตประสองอดจะพอทุกบ้องเนื้อมันที่อดถึงหันเนื้อมันที่ได้คาเตยแต่บกินจะโปได้คาเตยแต่บกินถึงหันบันบานได้คาเตยแต่ฟื้นกดบกินได้คาเตยแต่เราทำเอาแต่เมียนเนี่ยเชื่อเอาแต่เมียนสัตย์ยังเจ้าหายคือมันไอในบานที่เราใส่ฟื้นบนหนึ่งประสองให้ปลุกประสองจะตีเพิ่งระบักล้วนประสองจะสามเวะจะเข้าในพระคาถากฎได้จิตโคนบองกีบำพดขนมศาสนานี่ตัดต่อนี่อย่างนี่ยืนโคนประกอบนั่นอย่างนะ
bắt đầu đầu sóng to ở khăn nó côn phơi cái bàn trộn chân kì hàng sần bay sờ phèm nó sẽ côn prasatha quất nó bởi chấn ọt đấy ta ta bản nát để chưa tốt cứ tới miền sầm bạc rùm trong mà nói ba miền sầm kham bạc lục của nhật đại kia sang mà ta thấy khắp bậc cô cũng oi tới đại thì do oi hà linh năm tiền ôi thì họ thật nó tao ta bản nát đằng nói và xong mùi tới phi tới oi to oi hộp miền thế biển lục của nhật ta bọn uống tập tới đằng về oi mình thế nè trong rừngนั้นบกคนน้ำว่าเชื่อกรรมเชื่อพอบกคนนั้นเบียนไตรสนาคมไม่คือมีแบบพุทธตีเพิ่งปทอยกตีเพิ่งปสังกตีเพิ่งหายหายไตรสามเบียนสัจปีคือสัจเลี้ยบ้องนั่งสัจจำเริญกับบ้านนี่จังโยเลยโยเลยยังนะสาธุจังเอาเจ็ดคลาวโดยมาศิษนาบรรยุจังเราตัวเว้นแต่จับโกนชาเนื้อđó theo tật câu nơi đó đi chăm đập phò máy ban phò đó tuy hãy tam đồng an nâng từ đồng mong ơi con trái lư sâu tầm biết đa trên dây thọ và nâng bật mọt một chất thế sắp bài nó ơi mai theo mình lấy play chết đăng trơn vô đăng trơn ở đó là con trái vô đăng trơn ban cực như hóa Phật tập tới nó dương tinh cái tiêu nhào mà tinh lúc nhào mà cao tịch đây sờ lanh mà nhiệt đá rùa nhiệt đá vô thò nhiệt đá ngọc nhiệt đá vô thò nhiệt đá ngọc ọt che si ọt che oi ấy của bà mà nói câu nó mình hiền oi là bỏ mình ngành thế rồi ta oi là bỏ ngành giống đấy này anh xong nó chứ nó không cần yên đấyเราtự vinh phải chơiเราtự vinh tầm chúa ban mặt tha hóa ngay nghĩa châu nghĩa tập kiên chu hỏi dương hiền kho nó mình bên hiền tới giờ tập năng thuần dương thế công tháng dương cha chờ này về cha mặt lọt đưa số cha về tha thường mấy bên này không ai bên này trồng miên bên này trồng bàn mà là hỏi chiều mặt chiều coi vì mấy của mấy tư xua tha để cất chân thở thế tha thóc cân chân phôi câu nó rất là cro thêm từ tiết khơi câu từ nuôi kia cây của bánh kia oxy tăng nuôi tăng việc đây chính tăng vì có bông vó tăng vì sai thời sâu ta mấy bàn chờ nuôi tăng vì bánh tơi bởi tham một bài kết sốt đáp ấy đã làm buồn cả là khơi trong dương bởi dương và đó ấy con dương chẳng rất là cro tiết phu ấy của đại sơ là tự nhiệt tiên thế này rất là cro rồi si rất là lệnh miên cro tư đạp tư chẳng mua thẩm biết đa mình chui cầu thế mình bàn chui cầu thế chẳng bán thì thom biết đa miền Bắc miền Nam áตีมวยห้ามโกนมันเอาเพื่อนเริ่มเพื่อกลับตีปีดำรำโกนในสร้างตายสิกใดหรอตีใบดำรำโกนเอาเรียนโซเจดำเสียงเปลือยโลกเสียงเปลือยทอสำรับสิ่งจำสีวัดตีบนเรียบจำโกนในเมียนสวาไม่ทริยตรำไตรสามประเพณีตีปรามไตรใจเกมรดอกดอกโกนต่างหลายได้บ้านครูนกาให้แต่บ้านนี่จังนี่พอเพียงเนี่ยchẳng cả năm bậc khơi con thứ ba bao dương mà đói nhá, ai nuôi kê, ai con dương cò hay, ai taro tray, ai con dương ở dục khay hay, thế này, mà đó ai con biên và phun trơn, ai tươi ai, một cái ai tươi ai, phun nè để do và phun kê nó vượt riêng cả vướng tươi dòng bỏng, nè, vướng tươi dòng bỏng, ta phải đợi con dương thơ có họ bọc về kia ngày cõi kia bằng ca trái bờ phải đợi con dương hốp ra mua thợ bàn đo nơi sự đây của đọc nè rồi đấy nhỉ các bác ca sang pru ha bởi chấm dương trời sẽ bình vô con dương ở con nâng che rốc si chỉ chăm chỉ vật chia sama tập thể phư srai phư dầm ca lụa đô chuyên phai tam cầm lắng prạch nhá tam cầm lắng bon
คือថាបានប្រមាណហូបប៉ុណ្ណឹងមិនឲ្យដាច់សិល5ហើយឆ្លៀតធ្វើទានដើម្បីបង្កើននៅភោគៈសម្បត្តិព្រោះអ្នកធ្វើទានត្រូវបានកំណត់ទ្រព្យសម្បត្តិក្នុងបច្ចុប្បន្នទៅប្រាក់លោកដឹកនាំកូនឲ្យចេះដាក់បាតលោកដឹកនាំកូនឲ្យចេះធ្វើបុណ្យឲ្យចេះនមស្ការចេះគោរពចាស់ទុំនេះដឹកនាំកូនតូចទៅឃើញលោកបិណ្ឌបាតនិយាយណានិយាយអាសាមានចៅទៅអែបអបទៅលើរញងឡើងពាត់ជុំវិញក្នុងដើមមួយទេហើយដល់ដល់ពេលលោកបិណ្ឌបាតមិនទៅដាក់បានហើយវាមហត់តាមទៅមែនទេនេះឲ្យស្វែងគុំបើថាចៅដាក់បានមិនទាន់កើតឲ្យចៅស្វែងគុំដល់ស្វែងគុំទៅចៅនឹងត្រូវបានអិសរភាពជាធំព្រោះកិរិយាលើកដៃស្វែងគុំឃើញទេនេះថ្ងៃក្រោយទៅបានធ្វើឯកឧត្តមបានធ្វើមន្ត្រីរាជការថ្នាក់នេះថ្នាក់នោះរហូតបានសោយរាជជាស្ដេចផងក៏មានដែរដោយសារនេះកសែអញ្ចឹងងាយណាស់បើយើងចង់ឲ្យកូនយើងចិញ្ចឹមយើងដែលត្រូវជាចាស់ទុំយើងដឹកនាំកូនឲ្យធ្វើតែល្អទៅគេចិញ្ចឹមយើងឯងហ្មងពីព្រោះអំពើល្អវាដាស់តឿនចិត្តរបស់គេធ្លាប់ស្ដាប់ធម៌គេធ្លាប់ឃើញចាស់ទុំទៅវត្តគេធ្លាប់ឃើញចាស់ទុំនមស្ការគេឃើញចាស់ទុំអង្គុយកម្មដ្ឋានគេធ្លាប់ដាក់បានលោកគេទៅបន់ទៅទៀនម្ល៉េះហើយវាទៅឃើញអញ្ចឹងតែឃើញអញ្ចឹងទៅវាឡំវិញវាថាអញគិតធ្វើអញ្ចឹងដែរចេះចិញ្ចឹមម៉ែចិញ្ចឹមឪហើយបើសិនជាឲ្យកូនធ្វើអំពើល្អហើយអត់នឹកឃើញយើងទេព្រោះវាមិនដែលដឹងរឿងហ្នឹងហើយជាវាចាច់អញ្ចឹងដើម្បីដឹកនាំកូនឲ្យល្អតើតែយើងដឹកនាំខ្លួនយើងមុនមែនទេអញ្ចឹងពិតទេហ្នឹងណាបើខ្លួនឯងជាមរាយកុំឲ្យវាជាមិនកើតអញ្ចឹងតើតែយើងកាន់សិលកាន់សេចក្តីស្ងប់នៅក្នុងចិត្តបានហើយបានតែដឹកនាំកូននឹងបានព្រោះតែការតែគប់ទេកូនប្រុសកូនស្រីកាលឡើងដោយតម្រៃរឿងនៅក្នុងកម្ពីមង្គលដ្ឋទីបនីមកមានចាំនិទានមួយនៅក្នុងកម្ពីភាគ1ព្រះទៅជួបមានដំរីស្ដាច់មួយមហាក្សត្របានចិញ្ចឹមដំរីមួយដំរីនឹងចេះណាត្រឹមត្រូវណាស់មានធម៌ល្អណាស់ស្របតែគោរពស្របតែស្គាល់ខុសស្គាល់ត្រូវដល់គេធ្វើរោងកន្លែងដាក់ដំរីហ្នឹងកន្លែងហ្នឹងមានផ្លូវហើយមានក្រែមួយសម្រាប់នៅក្បែរហ្នឹងហើយក្រុមចៅទាំងឡាយក្រុមចៅដំរីជាដំរីស្លូតត្រឹមត្រូវសជារាសាដល់ក្រុមចៅនោះវាមកដល់វាមុនទៅលួចគេវាប្រជុំគ្នាទៅហ្នឹងយើងទៅលួចយ៉ាងម៉េចយើងជីយ៉ាងម៉េចបើជួបម្ចាស់គេយើងវាយយ៉ាងម៉េចចូលមកយើងបោកយ៉ាងម៉េចនិយាយតែអញ្ចឹងរាល់ថ្ងៃដំរីវាលឺទៅវាថាគេមកព្រៀនឯងឲ្យឯងវាយឲ្យឯងបោកគេចូលមកចាប់បោកអញ្ចឹងដំរីនឹងចេះស្អែកឡើងមកចូលមកដល់ចាប់ជើងបោកធីងាប់មកព្រៀនដល់ងាប់មកព្រៀនផ្អើលកិលដំរីស្ដាច់ជាដំរីចាចការពីដើមស្លូតណាណាចង់ធ្វើអីក៏បានហេតុអីបានដំរីនឹងកាចបើអញ្ចឹងឲ្យពេទ្យមួយទៅមើលតើដំរីនឹងកើតរោគអីដល់ទៅមើលរហូតមើលរោគវាអត់ឃើញវាគ្មានកើតរោគអីសោះចាប់ទៅចុងសក់ដល់ចុងកតុយអត់មានសរីរៈរាងកាយរបស់ដំរីអត់មានកើតរោគអីពេលនោះប្រពោធិសត្វលោកឆ្លៀសវៃកាលសម័យនោះប្រពោធិសត្វលោកកើតគេយកដំណឹងមកថ្វាយស្ដេចទៅប្រពោធិសត្វលោកនៅក្បែរស្ដេចបម្រើស្ដេចលោកសួរថាតើយប់មានមនុស្សណាមកអង្គុយនឹងទេថាមានក្រុមចៅទាំងឡាយតែងតែមកប្រឹក្សានៅក្នុងទីនេះបើអញ្ចឹងវាពិតហើយដំរីនេះគឺមានចៅជាគ្រូបង្រៀនបើដូច្នេះចង់បបិទ្ធមហារាជបើចង់ឲ្យដំរីនឹងស្លូតតតែព្រះអង្គទៅយកពួកសមណព្រាហ្មណ៍ដេញចោលកុំឲ្យមកអង្គុយទៅនឹងឲ្យសមណព្រាហ្មណ៍ទៅអង្គុយសន្តានាធម៌ទៅចែកអំពីសិលកថាវិញទៅបានដំរីនឹងស្លូតហើយពេលហ្នឹងក៏ឲ្យមកព្រាហ្មណ៍ចាស់កាន់ខកាន់ណាឲ្យទៅចែកទៅតែនិយាយថានេះការឡើងជាសត្វការឡើងជាមនុស្សជាការក្រណាកុសលធម៌ត្រូវសង្រួមមិនសម្រាប់សត្វមិនលួចទ្រព្យគេ
đầm rây cất thảo cái ai chốt sầm lạp sạt rồi đó cái ai sầm ruộng hay ta đầm rây nó cái chắp slow làng vinh tập toàn đấy nia côn đôi đầm rây bờ mai chia đôi crom trao bờ mai mình phải trao đôi crom đục sòng kiểu đấy ôi phật na côn tôm cao năng phải riêng vi lo na riêng oi che côn che group che nắm mắt ca che phai cung cha tôm đóng o che đóng o oi che đóng o côn tôi để tôm cao oi che đóng o phù các bà bảo với chăm thì sẽ đập dừng thế chăm tay chầm lon tránh những phi dừng thế đôi chân này nợ na để dương bằng riêng vi oi che group cha tôm vi che phai cung dương bảnอย่างนี้bằng riêng vi ở che lực bài chun cha tôm về che lực bài vài công chun bài dựng bản mà là hỏi mình mai pra biết là anh thử đăng côn anh mai thế viện vi ở che tôi thư bón nó vẫn đăng côn cả chắc bạn lục giấy bánh nhà ở Australia có co sang có biệt mà thôi thì côn cả na co sang con này vì phải sang phải giao tại 10 con cứ trong ở cô nó bọc nhung cả ná trâu vót nhận nhọm ở thứ bon thư của to của cả ná kia nét thứ bon hai ở trong ở cô nó nghĩa vót mà là hai được khơi lục xong che thư bon thư tiếng cứ ca phật mền con là con nó nguôi thế đấy cô nó bọc quát màu về mà mưa con thay tòm con thư bon thư tiếng rõ hốt tranh tha về caช่วยผมวัวก็ระบดไงมวลแทนตัวหล่อโหดครูนไอ้มังคุยกรรมฐานแทนหล่อโหดช่วยคืนช่วยบอกกุมกับเธอมาแทนเกี่ยวกับโดนเยดาฐานนี่ก็ออกใจฉันนะเยอะนะฉันวิสัยจะเลยยืนที่อ้อยบาสันจะเคยลุกซองเตอกับอ้อยโกนโกบนดำไฟเนี่ยจะเลี้ยออกไงเขาไม่ใช่ไฟกบเอิญเลยยอดใจไฟกุมรู้เขาเนาะบพูดสยามปวดลองทนไปจังตลอดดอกปวดเนี่ยบัวปวดท้อหายเต้าชายตั้งไม้ตั้งเพียงไงนั่งเต้าชายไปซ้ำนับเพียงไงก็เต้าชายไปไม้แทนเพียงอดดังเยอะเลยเนี่ยตอนนั้นอ่ะมัดชูบายมือล้อนะใบจังไอโฟนยืนซาจูนกับเตียวกับเฟนะอย่างนะนมแดงซาเอามาวอดคือบอลคือเตรียมดับบาดลูกดักเครื่องไอ้การสกันพอกันอาเตอร์โกนนึงหนึ่งคล้ายเตยจะโกนละอต่อโกนนุ่งไงกร้อยหนึ่งคล้ายเตยจะโกนเนี่ยยืนครอบสมบัติโดยอำนาจในการเอาเทียบโกนนุ่งหนึ่งคล้ายเตยจะโกนเนี่ยยืนรูปสมบัติเมียนอายุเมียนปัญญาเมียนกำลังเมียนสัมผัสอาโดยสาอำนาจในจริยาการสั่งโกนนี่หนึ่งคลายเตยเจียเนี่ยปลายมวยอาศัยดังกาบานอบรมจัดในการดับคอในเรื่องอาสาดังดองโกนยังดาวไปนั้นนะแต่บ้านนี่ยังเกี่ยวไหนเนี่ยเรื่องเชื่อฉันลุกมันเดินจำตาบนกูทอมมีชาติศาสนาอ้อยโกนสดับอ้อที่คือทอมก็ทักไปออกสมองตึ้งยังไงเจ็บตีตึ้งhiện là hôi tư lọt từ bên nứng tê ói bữa tê man sáng tê tích giống ấy mà chăm mà dơ tới ấp mình dơ prap con trai ở trên dơ nó vậy nữa hiện nay con dơ tới đó lẽ hiện nay lẽ ấp này lẽ tới đó hẹp phải ói tư còn là hẹp bằng ói về tục lang chun na pil chun là vậyจำแต่ตะกู้ตะกือหายเชียสักตะเต๋อเดี่ยมดามแต่กาเนื้อติดได้หล่อว่าเยอะคือให้ผมดอกปวดแผลมันแผลจมเอาเนี่ยบาปผ่านเจนั่นเองนะเราคำผ่านเจนยังยืนพอกรรมฐานเนี่ยยืนเรียนแก้ใจยืนมือบกโกได้นักการยืนได้บกีมันชื่อยืนคือปูเปียทำลายท่าแต่ทางกดมันทำได้พอดอกบกโกได้มันเชื่อเต้รู้หาไว้รู้วิจิตรู้ระบอบเนี่ยมันชื่อการนานระทาคนสำนักแต่เกมันเชื่อนึงเทียนรู้หรือแต่สาบาปกรรมนามวยชีจรนังไฟจมอนลองมันเป็นกำนันพอได้ดูคล้ายไอเติมรู้ไทยพิษ
giờ thoa tới đôi hồi mà trôi nó rụt nó mong nên đồ ăn gì dẫn đồ sầm này phó chồng phô bọc cố để cua sầm này là bà này nên và phốt mấy đồ sầm này rước bọc cố cho thằng ngon dây xá ta đào sọc cột tiếng đã máu ai máu lên thoa này ngò bài và cái thà phụ sờ băng tai phụ sờ băng cà phêปลายปลุกทอนในกันนาสาวิ่งมันเป็นกระไรยิ่งทอดเลยกระไรนู้กี้กระไรไอ้กระไรนู้กระไรนู้กี้ก็ตื่นเลยยื่นกะยื่นทักไว้มนุษย์ต้องอ่อนนู้ตื่นด้วยมนุษย์ซอบกรุบไอ้กบเวียนได้มาพักนั้นเยอะเลยนี่ไปจังยิงมันเป็นยกทออาตัวตื้อทอมาสากระชายเดินตกกระเฟยตรงตื้อเย่จังยิงมือกระไรยืงรื้อกันไรยืงรื้อปกคุลยืงเปลือยสควอลก้ากีกับพงสำนัยท้อไอ้คือซากระชาได้เลือกกับพงติสนาเก่าไอ้เกิดซาได้ลายเหลาข้อเลยข้อบานข้อกาเลยน่ะข้อกากีกับพงไปhướngไอ้มาไม้เอากับมกกระจาระบอกกีไอ้ตื่นติดใจจะบุญใบกาดแขมีกระเซนำจูดอัตสะพุทธศักราชปีปอน340เริ่มไงตีต่อใบแขกนูคริสต์ศักราชเมื่อปอน996เลิกน้องเปลงนี้ยืนหนังบานดับในการวิเทียในการศึกษาเตียงใบชนะการศึกษาวิปัสสนาเบียนใบชนะตีมวยคณะปฐมวิปัสสนาตีปีคณะมัธยมวิปัสสนาตีใบคณะอุดมวิปัสสนาคณะปฐมคณะลำบงเนี่ยศึกษาทำไมถ้าศึกษาทอไว้คละถอนนั่งหายปฐมวิปัสสนานั่งจำในลำบงใดตีปีคณะมัธยมคือคณะกันดาเบียนกบัดเจดังจราเชียงคณะปฐมนั่งหายคณะมัธยมวิปัสสนาตีใบหน้าดอมหน้าพวกดอมพวกให้พวกพอดเลยหายดอมวิปัสสนาอาตมาบานเพียงวันนั้นบานใจจะเผยกรรมที่ศึกษาได้เป็นบานตัวเลยจะเผยนั้นหายจะใบสลับด้วยนะนี่คือกรรมที่ศึกษาใบสลับใจต่ำโบ้งได้หมดพอดเออเนี่ยปฐมวิปัสสนานั้นตาไตรศึกษาถอยคลานั่งจำดำกรรมวิธีศึกษาโดยข้างกล่าวนี้นั่งสนาปฐมใหม่มวยทมไตรชนะกุมสำรัจได้สักทีปีทมสัลปรามปรำใบสัลดับระบาบาสบาสกาหนึ่งกรรมบัตร80หนึ่งสัลดับระบาสามเนสับบุญระบาไปเขาสำรัจได้เจตนาเจตสักสังวระอาเวตกรรมะใบทมอนาปานสเตจอบบุญตะโกลหนึ่งกรรมฐานดอมเมียนปุถเทนสเตจดาวแต่เมียนอานุเพียบเอาสำรัจตรมกุณทอคืออุปจารเชียนนังอุปจารเชียนได้เชี่ยปปเพียในอัปปนาขนองกรรมฐานมาภัยประมวยเมียนปัตตะไวกับสันจะดาวบวนทมกาปนเรื่องอุปไปคาจัดดอยวะไฟต่างปรามทมกากำหนดดังเนรุบรมัตหนึ่งเนียมบรมัตตามชะเฟียเวียประมวยจมพูรูปหนึ่งเนียมจมพูคลาเมียนสัทธตการูปจะทมประมวย
ការកំណត់ដឹងនៅបច្ច័យនៃនាមនិងរូបប្រព្រឹត្តទៅតាមកាលទាំង3 7 ធំការកំណត់ដឹងនៅត្រៃលក្ខណ៍ 8 ធំការលះបង់នៅវិបស្សនូបកិលេស10ដោយត្រៃលក្ខណ៍ 9 ធំការបាននៅអនុបស្សនា7មានអនិច្ចានុបស្សនាជាដើមនឹងមាន9មាត្រានឹងកម្មវិធីសិក្សាថ្នាក់បឋមក្នុងដំបូងយើងត្រូវសិក្សាទ្រឹស្ដីធម៌ប៉ុណ្ណឹងណាទ្រឹស្ដីដែលយើងត្រូវសិក្សាមានធម៌ប៉ុណ្ណឹងហើយនឹងការបប្រតិបត្តិក៏ប្រតិបត្តិតាមនឹងទៅប៉ុន្តែវគ្គវិក្រិតការនឹងយើងរៀនទ្រឹស្ដីហើយព្យាផ្ទាត់នឹងការប្រតិបត្តិដែលមានចំណេះខ្លះពីមុនមកឬក៏បង្កើតនៅចំណេះថ្មីដែលយើងមិនទាន់បានមានសន្សំនឹងរៀនទ្រឹស្ដីគឺការប្រតិបត្តិដូច្នេះយើងបានសិក្សាប្រមាណថ្ងៃមកហើយដែលពោលអំពីកិច្ចការសាសនាមួយចំនួនឥឡូវយើងចូលមកដល់គេហៅថាគួលធម៌ហើយចូលមកដល់ថ្នាក់ថ្ងៃនេះយើងសិក្សាបន្ថែមអំពីត្រៃសនគមមួយធំទី1ចាំស្ដាប់ខ្ញុំកណាត់មកពីអានវត្ថុជាទីពឹងទីរលឹកមាន3យ៉ាងគឺព្រះពុទ្ធ1ព្រះធម៌1ព្រះសង្ឃ1លោកអ្នកប្រដៅពួកជនឲ្យប្រតិបត្តិល្អដោយកាយវិចារចិត្តតាមធម៌វិន័យហៅថាព្រះពុទ្ធ2ធម៌វិន័យពាក្យព្រានប្រដៅរបស់ព្រះពុទ្ធហៅថាព្រះធម៌3ពួកជនដែលបានស្ដាប់ពាក្យព្រានប្រដៅរបស់ព្រះពុទ្ធហើយបួសប្រតិបត្តិល្អតាមព្រះធម៌វិន័យហៅថាព្រះសង្ឃត្រៃសនគមសម្រេចដោយសទ្ធាមានន័យថាការជឿឬជំនឿមាន4យ៉ាងគឺ1កម្មសទ្ធាការជឿគឺបានដល់អំពើល្អនិងអាក្រក់2វិបាកសទ្ធាការជឿផលនៃកម្ម3កម្មសកតាសទ្ធាការជឿថាអំពើដែលខ្លួនធ្វើហើយជាអំពើរបស់ខ្លួនឯងតែម្យ៉ាង4តថាគតពោធិសទ្ធាការជឿសេចក្តីត្រាស់ដឹងរបស់ព្រះតថាគតទោះអីឥឡូវសូមចាំពីរឿងព្រះពុទ្ធបន្តិចព្រះពុទ្ធជាមនុស្សព្រះពុទ្ធមិនមែនជាទេវតាយល់ទេព្រះពុទ្ធមិនមែនជាទេវតាមិនមែនព្រហ្មមិនមែនអមនុស្សទេនេះដែលលោកពោលថាលោកអ្នកណាលោកអ្នកពាក្យលោកអ្នកមិនមែននាមធម៌ទេណាលោកអ្នកប្រដៅពួកជនឲ្យប្រព្រឹត្តល្អដោយកាយវិចារចិត្តតាមធម៌វិន័យហៅថាព្រះពុទ្ធណាអញ្ចឹងពាក្យលោកអ្នកនឹងជាប្រដៅតាមធម៌វិន័យសាធុជនទាំងឡាយហ្នឹងហៅថាព្រះពុទ្ធនៅព្រះពុទ្ធក្នុងទីនេះលោកចង់និយាយអំពីបុគ្គលគឺថាបរិសម្នាក់ដែលបានត្រាស់ដឹងនៅចក្រារិយសច្ចត្រាស់ដឹងសពគ្រប់គ្មានគ្រូណាដល់បរិសនោះគឺព្រះពុទ្ធលោកបានសម្ដែងធម៌អស់45ឆ្នាំព្រះពុទ្ធមិនមែនជាអតិទេពមួយដែលគេគ្រាន់តែមានឈ្មោះហៅថាព្រះពុទ្ធតែមិនដឹងជានៅឯណាមែនទេណាព្រះអង្គកាលពីមិនទាន់បានត្រាស់ជាពុទ្ធបិតារបស់ព្រះអង្គព្រានាមអី
ระบาสไรสทุตเนี่ยสมิดาสไรมหามจีบองในครั้งนั้นก็ไอ้กับบาลบัดเท่าได้สักกะยังให้กับบาลปอได้สักกะให้บองโคนสนัดสักเสียบุกบองเมียนมาให้ใส่ที่ไปเดิมเมียนปรเดียมต้มปีมีดบดเรมีดบริกบดเรียกคนบองเมียนประจุนดับประมวยน้ำเมียนปรามให้ใส่การในจุโพธิสัตว์ดอกประจุนมาไพ่ประมวลเจงนัวดอกบานตราดังประจุนสามสปรามเนี่ยแต่เมียนเมียนพาประพฤติน้องคือพรำตราดังนั่งพรำตราดังนั่งนะแต่เมียนเมียนพาประพฤติคือพรำไงแต่ปองตราดังจำปีปองตราดังมอกคือปองเกี่ยวประพฤติเมียนเมียนพาสามนักกุดอมสามนักกุดอมบานในทะลุตราดังพอได้ปองไอให้บานเตยประได้จนระเตยออกใต้สปรามน้ำปรองไปในเพี้ยนในเพี้ยนไปจึงกับรูปปลายสัตว์นำนั่นประพฤตินะเรื่องนี้ยังติดแบบแต่ประพฤติน่าที่ติดมาจะไม่อัดเองở đó làm phi prong làm phi prong tới miền Đông Nam Prapadimako này cái co sang Prapadimako chia rụp nong prong tái mình men còn chưa sầm nạ đấy nè mình thảo rụp nong Prapo di prek đàm phô để prong trạc đầm lành nongประแจดได้สำหรับประจอบเทียบประเทียบนั่งประทอวินัยเห็นไหมนั่งดำนางนั่งจะให้วัดโทษานดำนางคือวัดโทษดังปรามนี่พระเราเมียนมาเพื่อตรงบานประสถานสุขดำใบเหยียบปอยเทศดาวสัตว์ต่างหลายเนี่ยใส่กาบอนฟืสการะโบชีนะมัสกาพระนิบัติโดยสอบไงดังนั่งต่างปราณนั่งจิตสร้างระบอบผลเกี่ยดำนางให้พร้อมโลกเรนเพียนบัดรูปชาวให้แต่ในซอเนียมมาถอเยอะเลยจังนี่ในซอเนียมมาถอในซอพ่อวินัยสำได้แต่บอกปูเจงเธอเนยต่างอ้อประสาวปีเมินวิปวนปฐมขันนะประวินัยปีเมินวิปวนปฐมขันประอาไปทอมบุญเมินปีปอนปฐมขันรวมtới 8เมินบุญปอนปฐมขันเนี่ยทอมแบบในนั้นเชี่ยดำนางประพุทธเชี่ยดำนางประพุทธจังปรามนั้นเชี่ยดำนางยืนนมัสการอ้อยเตียนอ้อยทูนั่งประฟาดมากอนั่งประพุทธิสัพนั่งประใจได้เด็กเกิดคือประดับทานดำใบประตูจมพูศาสนาหรือก็ไตรระกทีศในพระองค์หายนั่งปฐมขันธ์นี่นั่งดำนางเปรี้ยกอลประพุทธไหนกอลไหนฮะกอลไหนนั่งกอลนั่งในนี่นะในนี่จังยี่thànhจังประพุทธนั่งเรียนรู้ปะอย่างรูปธรรมอย่างเรียบธรรมนั้นประพุทธในครั้งสมัยได้บอกบานตรัสดังการตรัสดังเกี่ยเรียบธรรมแต่เรียงกายคือเกี่ยรูปธรรมจังเรียนรูปธรรมพ้องเรียนเรียบธรรมพ้องนะแต่บอกได้ยังเนี่ยจังรูปจังเรียบเนี่ยได้บานตรัสดังเนื้อธรรมนั้นหายท่าประพุทธจังประพุทธเป็นเมาเต้เป็นใบซ้ายเป็นยะเต้คือเกี่ยมนุษย์ปนใต้มนุษย์ไอมนุษย์เมาข้อของปีมนุษย์ธรรมดาตรัสดังเนื้อทอบ้านที่หายท่าประพุทธพระองค์เมียนเลียมประมาณเลียมตามเพลย์จัดได้จะเลียมมาเพาะดอกตาบานเนี่ย อรหังสัมมาสัมพุทโธ
វិជាចរណៈសម្បណ្ណោសុគតោលោកវិទូអនុត្តរោបរិសទ្ធមសារថេសត្ថាទេវមនុស្សនាងពុទ្ធោភគវីនេះចេះហេខហ្នឹងចេះហេចេះហេហើយអត់ចេះទេលៀននេះអត់ចេះទេនេះអត់ចេះមកវាអត់ចាំអត់រៀនទិញមកអត់ចេះហើយព្រានាម10ហ្នឹងយើងប្រែមើលអរហង្គព្រះអង្គឆ្ងាយចាកកិលេសឃើញទេនេះស្ទៃក្នុងហើយលែងនិយាយពីរូបហើយកិលេសគ្មានក្នុងព្រះអង្គទេរាគៈទោសៈមហៈមិនមានទេនេះបានយាមថាអរហង្គព្រោះអស់កិលេសអស់ទាំងប្រយោគទៀតណាកាយប្រយោគវចីប្រយោគកម្មច្ចកាយកម្មច្ចវាចាប្រកបកាយប្រកបវាចាដែលព្រះអង្គឆ្លុះសន្សំមកតាំងពីពធមជារហូតដល់ថ្ងៃបានត្រាស់ដំណើរចេះដំណើរចុះដល់ពេលបានត្រាស់ហ្នឹងគឺអស់ហ្មងអស់ប្រយោជន៍គឺព្រះអង្គមានជាពុទ្ធចរិយាដូចជាប្រពុតអំពីបុរាណមិនដោយសាវកទេសាវកអង្គខ្លះជាប់កំណត់ស្វាច្រើនហ្នឹងនៅមកញាក់ខ្លះទេហ្នឹងគឺថានៅជាប់ប្រយោគទេពុទ្ធអស់ហើយអស់ទាំងកិលេសអស់ទាំងប្រយោគសម្មាសម្ពុទ្ធោត្រាស់ដឹងប្រពៃដោយព្រះអង្គឯងគ្មានសេះសល់ឃើញទេព្រះអង្គអត់មានគ្រូទេអត់មានអាចារ្យដឹកនាំព្រះអង្គទេពីដើមមានដែរវិស្វាមិត្រគ្រូផ្លូវលោកឧតកៈសបោះអាឡារៈសបោះតែនឹងមិនមែនធម៌ពុទ្ធទេណាមិនធម៌ត្រាស់ដឹងណាមិនចតរារិស័យណាអញ្ចឹងនៅពេលដែលព្រះអង្គត្រាស់ដឹងចតរារិស័យគឺព្រះអង្គដូចអត់មានគ្រូហើយសួរតែព្រះអង្គត្រាស់ដឹងព្រះអង្គធ្វើសមាធិទេធ្វើទេយើងគិតតែប៉ុណ្ណេះចុះគិតថាយើងមើលតែប្រះបរិមាករៀបចំដំណើរហ្នឹងដឹងថាព្រះអង្គធ្វើសមាធិបាត់ទៅហើយព្រះអង្គគង់ក្រោមដើមពោធិព្រឹក្សលើរតនបល្ល័ង្កបល្ល័ង្កពេជ្រវិជារៈបល្ល័ង្កកាំងបល្ល័ង្កនឹងពេជ្រជាវិការៈនៃពេជ្រក្រោមដើមពោធិព្រឹក្សតម្កល់កាយសង្ឃឲ្យព្រះអង្គចម្រើននៅព្រះអានាបានសតិកម្មដ្ឋានបានត្រាស់ដឹងជាព្រះពុទ្ធបានស្ចាញ់នៅមានរាជរាជសពគ្រប់ទាំងអស់គ្មានសេះសល់នេះអ្នកធ្វើអាណាបានពេកធ្វើថ្មីធ្វើបើកភ្នែកធ្វើថ្មីចាណាសមាធិថ្មីចាអញ្ចឹងព្រះពុទ្ធជាម្ចាស់លោកថ្មីណាមិនមែនព្រះអង្គបើកទេលោកថ្មិចលោកចម្រើនកងខ្យល់ទាំងអស់ហ្នឹងណានិយាយតាមណាដូចលោកនិយាយទៅតាមចម្រើនអញ្ចឹងហើយដល់ពេលចម្រើនទៅព្រះអង្គបានសម្រេចរហូតដល់បញ្ចមៈធានក៏ញ៉ាំនៅវិជា3ហៅពពេនិវាសានសតិវិជាចុតោវបតវិជាអាសវខយវិជាណាអង្គបានវិជា3ពពេនិវាសានសតិវិជាបានន័យថាព្រះអង្គអាចរលឹកឃើញមានប្រាជ្ញាមានស្មារតីរលឹកឃើញនៅខណ្ឌបញ្ចកៈដែលអាស្រ័យហើយក្នុងកាលមុតអតីតជាតិរាប់កាប់ជាតិមុនព្រះអង្គកើតជាអីមាននាមថាម៉េចមានលបរកស៊ីថាម៉េចមានសតិកម្មមានបជនមានធ្វើបុណ្យមានធ្វើបាបជាតិមុនមកមានមហេសីឬក៏កើតជាស្អីកើតជានរុអីកើតជាស្អីទេវតាអីព្រមព្រះអង្គលោកដឹងទាំងអស់4ម៉ោងគាត់ខំនិយាយទី2ចុតោបបតវិជាព្រះអង្គមានប្រាជ្ញាបានឃើញចុតិបរិសន្ធិសត្វស្លាប់នឹងកើតដោយកុសលអកុសលនៅក្នុងភព3យើងគឺថាក្រៅអំពីខ្លួនព្រះអង្គទៅព្រះអង្គលោកឃើញទាំងអស់ក្នុងចក្រវាឡអាណាមកពីណាមកកើតនេះឲ្យស្លាប់ទៅកើតឯណាព្រះអង្គទាំងអស់អាសវៈខយវិជាដល់ពេលចុងក្រោយយើងខាងចុងលោកបានត្រាស់ដឹងលោកបតរៈធរพอจะตีออกเต้าในอาสวะคือในจักราเรปัยนี่ไอ้เย็นเลียมท้าวิเชียจารณะสัมปันนาวดูเลยจ้ะนี่ลูกโบดได้วิเชียจารณะกาประพฤตินั่นบางเมียนเลียมจังนะบางเมียนเลียมจัง
ដោយអំណាចគុណធម៌ហើយងួសអស់សុខក៏តដំណើរល្អទៅកាន់ទៅនិព្វានមិនមានឬថាព្រះអង្គលោកមុនតាណាក៏ចិត្តតែសុខសប្បាយចិត្តទៅស្រួលកាលពីព្រះអង្គទ្រង់រៀននិព្វានទៅវារលកអង្គមមានរឿងរ៉ាវទេទៅតាណាក៏សុខក៏តដែររហូតដល់ធ្វើដំណើរទៅកាន់ទៅនិព្វានស្រួលមកទៅលោកកវិទូត្រាស់ដឹងត្រៃលោកសង្ខារលោកសត្វស្វលោកឱកាសលោកលោកឃើញទាំងអស់នេះដែលឱកាសលោកមួយគឺថាទេវតានៅតាណានរៈនៅតាណាប្រេតនៅតាណាអសុរកាយនៅតាណាដេរឆាននៅតាណាភពទាំងអស់ក្នុងភពទាំងអស់ក្រៅចក្រវាឡក្នុងចក្រវាឡក្រៅព្រះអង្គលោកដឹងទាំងអស់លោកឃើញទាំងអស់មានសល់ច្បាស់លោកមាននាមអញ្ចឹងនាមទៅតាមចំណេះមានទៅតាមចំណេះរហូតដល់ភគវីព្រះអង្គជាក់ចោលនៅភពហ្នឹងយើងចេះប្រែអស់ហើយណានេះគ្រាន់តែស្រួលឲ្យបានដឹងបានដឹងទៅឃើញថានាម10កើតឡើងក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណអនុត្តរសម្មាសម្ពោធិប្រាជ្ញាដែលត្រាស់ដឹងប្រពៃឥតមានគុណជាតិដទៃណាឧត្តមប្រសើរជាងអត់មានគឺថាព្រះអង្គលើសគេហ្មងព្រះអង្គលើសគេនឹងនាមទាំង10ហ្នឹងកើតនៅក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងតែហ្នឹងប្រពុតយល់ហ្នឹងគាត់នៅអញ្ចឹងប្រពុតមានទាំងនាមធម៌ទាំងរូបធម៌អញ្ចឹងព្រះអង្គមានរូបឆោមដូចលោកយាយលោកតាអញ្ចឹងយើងបើសិនជាបានកើតជួបប្រពុតមិននឹងជាសបាយប៉ុណ្ណាទេមែនទេអញ្ចឹងឯងសបាយទេអាត្មាប្រហែលជាសបាយមែនទេសបាយបានជួបមែនពិតណាទាំងរូបឆោមឥឡូវហ្នឹងយើងកើតជួបបានត្រឹមតែប្រធរណាបានជួបសាសនាទេសបាយប៉ុណ្ណឹងទៅហើយចុះទំមបានជួបប្រពុតផងហ្មងរួចក៏ជាវគ្គកលិទៅវិញក៏មិនដឹងគឺថាការបានកើតជួបប្រពុតនឹងមិនងាយទេជាការក្រណាស់ជាការលំបាកណាស់យើងនៅសល់តែមួយអង្គទៀតទេគឺព្រះសិអាមេត្រីធំនេះយេណាបើទៅនៅពៀនទាន់ពេលហ្នឹងនេះចាំប្រាសាអាមេត្រីក៏បានដែរនៅមួយអង្គទៀតឃើញកាលបានប្រាស់ចំណាំមើលទៅចំណាំថាបើមនុស្សអាយុដល់ 80000 ឆ្នាំបានស្លាប់បានជួបហើយមនុស្សយើងអាយុដល់ 80000 ឆ្នាំបានស្លាប់ណាដល់ហ្នឹងប្រាសាអាមេត្រីបានប្រាស់ហើយអញ្ចឹងសប្តាហ៍ថ្ងៃនេះកំពុងតែ80ទៅ80ទៅអញ្ចឹងអត់ទាន់បានជួបទេតើមនុស្សអាយុ 80000 ឆ្នាំបានជួបអញ្ចឹងខដែលនាំឲ្យជួបប្រពុតហ្នឹងគឺអីនេះខហ្នឹងយល់ទេញ៉ានេះនាំគ្នារៀននាំគ្នាសូត្រនាំគ្នាប្រតិបត្តិហ្នឹងហើយដែលនាំឲ្យជួបប្រពុតហ្នឹងហើយបើសិនជាជាតិនឹងការឡើងហើយអត់រវល់នឹងធម៌នឹងអាកម្មសិលធ្វើទានចម្រើនកម្មដ្ឋានអប់រំចិត្តនមស្ការអីទេមុខជាឆ្ងាយចាក់អំពីប្រពុតហើយឆ្ងាយតាំងពីបច្ចុប្បន្នទៅហើយលហើយมันអាចជួបព្រះសិអាមេត្រីបានងាយទេដូច្នេះយើងធន់ទៅអ្នកប្រពុតនៅមួយអង្គទៀតណាយើងបានជួបឥឡូវយើងជួបតែពធជួបធម្មវិន័យចំណែកប្រធណាប្រធនគឺពាក្យព្រានបដៅហ្នឹងហើយបានទេចឹងណាប្រធលោកចែកជាពីរណាប្រែប្រធមួយប្រែថាពាក្យព្រានបដៅប្រធមួយប្រែថាស្រត្រង់សัตว์នេះធម្មៈមានន័យពីរពធប្រែថាពាក្យព្រានបដៅបានន័យថាពធដែលព្រះអង្គសម្ដែងចេញទៅមានវិន័យមានប្រសូតមានអបធម្មដូចខ្ញុំកណាស្មារតីបានប្រគិនមិនថា84000ធម្មខណ្ឌព្រួយមកមានតែ3ម៉ាត់ទេសពបាបាសាការណង្កុសលសោបសម្បទាសច្ចតបរិយត្តបណੰអេតាំងពុទ្ធជាសាសនា3ម៉ាត់ពុទ្ធសពបាបាសាការណង្បានន័យថាហាមមិនឲ្យធ្វើនៅអំពើបាបទាំងពួងកិរិយាមិនធ្វើនៅអំពើបាបទាំងពួងមួយនឹងវិន័យហើយ21000ធម្មខណ្ឌព្រួយមកមួយម៉ាត់ទី2កុសលសោបសម្បទា
កិរិយាបំពេញកុសលដល់ព្រមស្មើនឹងពាក្យ 21000 ធម្មខណ្ឌប្រសូតសច្ចតបរិយោតបណੰកិរិយាញ៉ាំងចិត្តឲ្យស្អាតផូរផង់ស្មើនឹងពាក្យព្រានបដៅ 42000 បឋមខណ្ឌអញ្ចឹងសាសនានឹងពធនឹងមានច្រើនតែព្រួយមក3ម៉ាត់អាបានអញ្ចឹងដល់រៀនទេទី1កុំធ្វើបាបអញ្ចឹងទេទី2ប្រឹងធ្វើបុណ្យទី3ត្រូវដកខាត់ចិត្តឲ្យស្អាតនឹងប្រធមប្រែតែពាក្យព្រានបដៅចាស់ប្រធមមួយទៀតប្រែថាត្រត្រង់នឹងត្រត្រង់សំដៅយកកុសលាកុសលហើយសំដៅយកកុសលធម៌ណាអត់យកទេអកុសលធម៌អត់យកយកតែកុសលធម៌ទេត្រត្រង់ស័ព្ទមិនឲ្យធ្លាក់ចុះទៅក្នុងទីទាបគឺនរកប្រែតអសុរកាយទេរឆាហើយចុះមិនក៏លោកហៅអកុសលាធម៌មាកុសលាធម៌មាអព្យាកតាធម៌មាណាអព្យាកតាក៏ធម៌កុសលាក៏ធម៌អកុសលាក៏ធម៌ខុសគ្នាអកុសលាធម៌ព្រះអង្គសម្ដែងធម៌គឺសម្ដៅយកការលះបង់យល់ទេបហាតបកិច្ចនេះបហាតបកិច្ចលោកសម្ដែងដោយយល់ទៅលើឲ្យយើងលះបង់បានហៅថាពធនេះមេត្រាហ្នឹងកុសលាធម៌មានធម៌ដែលបុគ្គលក៏បីចម្រើនកាមាវចរកុសលរូបាវចរកុសលអរូបាវចរកុសលលោកកតរកុសលនេះពធតែត្រត្រង់សត្វមិនឲ្យធ្លាក់ចុះទៅកាន់ទីទៀតដល់តនទេអត់តនទេអញ្ចឹងសពថ្ងៃហ្នឹងមានធម៌ក្នុងខ្លួននៅមាននៅឥឡូវហ្នឹងត្រៃសនគមទី1ព្រះពុទ្ធទី2ពធទី3ព្រះសង្ឃព្រះសង្ឃបានន័យថាដល់លោកទៀតហើយលោកអ្នកប្រតិបត្តិល្អតាមធម៌អ្នកវិន័យហើយដឹកនាំគេឯងឲ្យត្រាស់ដឹងធម៌ចំផងនេះព្រះអង្គហ្នឹងណានេះតើណាព្រះសង្ឃច្រើនណានឹងសត្វតែព្រះសង្ឃទាំងអស់នេះនិយាយតាមធ្វើបន់បានបន់ច្រើនណានឹងត្រៃណគមរបស់លោកយាយលោកតាហើយអត់ទាន់ទេចឹងហើយខាងព្រះសង្ឃមានព្រះសង្ឃទី2ពឹមទេឯងខ្លួនឯងព្រះសង្ឃលែងពឹមទីពឹមឯងអត់ហើយមានដែរដូចគ្នាណាដល់យើងម្នាក់ឯងបកគលឃើញទេពីពឹងព្រះសង្ឃវិញព្រះសង្ឃមានន័យថាម៉េចមានន័យពីរណាយល់ណាក្រុមមានន័យថាអ្នកសម្លាប់មានន័យថាក្រុមមានន័យពីរអ្នកសម្លាប់អ្នកជីកកោះរំលឹងនៅកិលេសរាគៈទោសមហៈលោកអ្នកប្រណិប័តជីកកោះរំលឹងនៅរាគៈទោសមហៈនឹងឯងហៅថាព្រះសង្ឃដល់តនណាអញ្ចឹងលោកអ្នកប្រណិប័តនៅសិលសមាធិបញ្ញាសង្រួមកាយវាចាចិត្តនៅក្នុងសិលរបស់ព្រះអង្គញ៉ាំងឈាននៃការឡើងហើយចម្រើនវិបស្សនានេះឯងហៅថាព្រះសង្ឃនេះហ្នឹងព្រះសង្ឃពាក្យហ្នឹងដែលប្រតថាគុណលោកពូថាតថាគតមិនមែនហៅព្រះសង្ឃព្រោះហេតុតែគ្នាប៉ុណ្ណេះគ្នាប៉ុណ្ណោះបើចពោបើស្បង់ចេញចោលអត់ទេណាលោកសំដៅលោកដាស់តឿនឲ្យព្រះសង្ឃកាន់ខព្រះសង្ឃប្រែថាក្រុមពួកព្រះសង្ឃសម្រាប់ធ្វើកម្មនេះសម្រាប់ធ្វើកម្មណាអញ្ចឹងកម្មព្រះសង្ឃមាន5ពួកចតុ4បញ្ច5ទស្ស10វិសតិ20អត្រេកវិសតិ20ឡើងទៅព្រះសង្ឃមាន5ក្រុមសម្រាប់ធ្វើកម្មនេះព្រះសង្ឃប្រែថាក្រុមតែក្រុមសម្រាប់ធ្វើកម្ម
แปลทาสำหรับเนจิเสงวิ่งเนี่ยประสงค์บุญอองถือกรรมบานอ๋อขนมศาสนานั่งเวียนแรงใต้นะกะธนกรรมมวยถือมันเกิดอุปสรรคเตียกรรมอภินกรรมถือมันเกิดถือไอ้บานอ๋อกรรมละสิอุปสรรคกรรมคือบานไหนปวารณากรรมปรามองมันเปิดบานดอลประสองพรามอ่องคือกรรมบาดของอ้อเวลาแต่อุปสรรคเตียกรรมให้อภินกรรมดอลประสองมีจำนวนดับอ่องถือบานของอ้อเวลาแต่อภินกรรมดอลประสองไฟอ่องถือกรรมบานของอ้อดอลเลือกฟิล์มไฟบานของอ้อดับบานนี่ยังนี่ได้ยิงบนลูกชั้นบนประสองประมาณอ่องบุญอ่องนะหรือเคยยื่นเตาอดตึกองฟีซ่องน้องจำน้องบนอ่องบนตะมองพุ่นดำนางซ่องมาเวซ่องกับเตียนให้ลูกยอดใจในชันเท่นั่งประซ่องสำหรับคือกรรมนี่ยังถือบนถือเตียนอยู่มวยบองนั่งซ่องกับกรรมไม่แต่ส่วนบองเติมเย็นพอใบเซอร์สมาธิปัญญาแต่บ้าได้ยังลูกโซ่ท่าใบกระสองโซ่ประเดี๋ยวปั่นเน่าเพะกระเวตเต้าซาบกระสังผูประสองเกียรตาเวะในประดมเวียนเพี้ยนลูกครอนในบ้านเราให้จูประเดี๋ยวปั่นเน่าปั่นบัดฟรังให้เยี่ยประเดี๋ยวปั่นเน่าปั่นบัดใบสระดังในประเพี้ยนซาไม่ใช่ประเดี๋ยวปั่นเน่าปั่นบัดดอลซาไม่จิกรรมตัวดอลสมัยจิกรรมเซอร์สมาธิปัญญาเห็นไหมเนี่ยลูกปั่นบัดเขาใบกวลประซองเหนือกวลประพุทธเหนือกวลประทอเหนือกวลประซองเหนือกวลอะไรนอขณะใจบาดได้ขณะประลองจัวไปแต่วันไหนไอ้เลยนั้นไตรสนะกุ้มเมียนให้ย่อมปียืงตัดดอลขณะยืงดอลไว้เนี่ยยกพุทธตีฟังยกปทอยตีฟังยกประซองตีฟังตับตอนเนี่ยมันยังยอมปีไตรนักก็มาไล่ยังจะฟังวิ่งย่อยจะฟังยกกาโบเชียจิตีฟังตับตอนเนี่ยนะยกกาโบเชียจิตีฟังโบเชียเปรียสำได้ยินปีมิสโบเชียนั่งปะเตโบชีเนี่ยโบเชียจิต